សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកម្មវិទ្យាថ្មីថ្ងៃនេះខ្ញុំនឹងលើកយកសាច់រឿងមួយដែលទាក់ទងពីលោកតាចាស់ម្នាក់គាត់បានទៅធ្វើស្រែចម្ការហើយគាត់ក៏បានជួបអង្រឹងនៅចុងដើមឈើកំពុងតែយំហើយបងប្អូនម៉ែបងប្អូននៅមកក្រោយអាចជួយចុច Subscribe ហើយញោមម្នាក់បន្តហើយដាក់ស្នាទៅនឹងដើម្បីទទួលបាននៅវីដេអូក្រោយៗដែលញោមផុសទៅបងប្អូននឹងឃើញមុនគេមកឲ្យគឺជាយំពីលោកតាម្នាក់គាត់បានទៅធ្វើស្រែចម្ការនៅឯក្នុងព្រៃជាលថ្ងៃទីគាត់បានធ្វើស្រែហើយនឹងដាំដំណាំផ្សេងៗដែលអាចលក់ឬក៏ប្រមូលផលបានជាលថ្ងៃហើយនៅពេលដែលគាត់ទៅធ្វើស្រែចម្ការឬក៏ដាំដំណាំនោះគឺឆ្ងាយពីផ្ទះគាត់បន្តិចដែរប៉ុន្តែគាត់មិនដែលចាប់អារម្មណ៍ឬក៏ខ្វល់អំពីព្រឹងអ្វីៗដែលបានកើតឡើងមិនធម្មតាមួយគាត់ទេព្រោះថាគាត់មិនបានខ្លាចឬក៏អញ្ញើតអ្វីមួយអញ្ចឹងណាអញ្ចឹងគឺគាត់ទៅធ្វើស្រែធម្មតាទៅធ្វើចម្ការធម្មតាហើយចម្ការគាត់ហើយស្រែរបស់គាត់គឺរឿងនៃឆ្ងាយពីភូមិហើយនឹងពីដាច់ឆ្ងាយពីគេបន្តិចអញ្ចឹងហើយគាត់ត្រូវឆ្លងកាត់ព្រៃមួយដើម្បីទៅដល់ចម្ការរបស់គាត់ពីឯអ្នកភូមិផ្សេងទៀតគឺចំការរបស់គេនៅខាងជិតជិតភូមិទេនៅឆ្ងាយពីចំការរបស់គាត់ប៉ុន្តែចំការរបស់គាត់វិញគឺដើរផុតចំការរបស់ភូមិបានទៅដល់ចំការរបស់គាត់អញ្ចឹងហើយគឺគាត់ត្រូវឆ្លងកាត់ព្រៃមួយហ្នឹងដើម្បីទៅដល់ចំការរបស់គាត់ដើម្បីគាត់បានដំណាំឬក៏ប្រមូលផលអីមួយហើយគាត់ក៏បានធ្វើខ្ទមមួយទៅចាំចំការរបស់គាត់ដែរហើយគាត់ទៅធ្វើស្រែចម្ការនេះដូចសពដងអញ្ចឹងថ្ងៃមួយហ្នឹងគឺមានចៃប្រុសចៃស្រីគាត់ក៏ចង់ទៅចម្ការជាមួយគាត់ដើម្បីប្រមូលផលដែលគាត់ដាំបានហ្នឹងហើយថ្ងៃមួយហ្នឹងគឺគាត់បាននាំចៃប្រុសចៃស្រីគាត់ទៅហើយនៅពេលដែលគាត់ដើរទៅដល់ព្រះអារាមហ្នឹងគឺចៅប្រុសចៃស្រីគាត់ក៏លើសំឡេងអីមួយដែរដែលនៅលើដើមឈើកំពុងតែយោលចុះហើយគាត់ក៏បានប្រាប់ថាព្រះចៃគឺតដើរទៅកំពុងទីសំឡេងអីទៅអស់ហ្នឹងអញ្ចឹងហើយគឺគាត់នាំចៅប្រុសចៃស្រីគាត់ទៅប្រមូលផលហើយពួកគាត់នាំចៅប្រុសចៃស្រីគាត់មកផ្ទះវិញហើយក៏លើសំឡេងម្ដងទៀតប៉ុន្តែចៅប្រុសចៃស្រីគាត់ក៏មិនបានចាប់អារម្មណ៍ដែរព្រោះថាលោកតាបានប្រាប់ហើយអញ្ចឹងគឺគ្រូតាក៏នាំចៃមកដល់ផ្ទះហើយសេចក្ដីមួយហ្នឹងគឺចង់និយាយថាយើងជាមនុស្សក្មេងបើចាស់ទុំប្រាប់ហើយដើរក្នុងព្រៃយើងគួរតែស្ដាប់តាមមនុស្សចាស់ហើយសេចក្ដីមួយហ្នឹងនិយាយអំពីអំពីដោយបើយើងមិនទៅធ្វើគេមុនក៏គេមិនមកប៉ះពាល់យើងដែរព្រោះនៅរៀងរៀងខ្លួនមិនបៀតបៀនគ្នាទៅវិញទៅមកសូមអរគុណពុកម៉ែបងប្អូនដែលបានស្ដាប់ការនិទានរឿងរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណសូមជម្រាបលា